ក្រសួងអប់រំបញ្ជាក់ថាបេក្ខជនប្រឡងបាក់ឌុបបើប្រព្រឹត្តកម្មភាពផ្ទុយនឹងបទបញ្ញត្តិនិងធ្លាក់ស្វ័យប្រវត្តិក្រសួងអប់រំយុវជននិងកីឡាបានបញ្ជាក់ប្រាប់បេក្ខជនប្រឡងសញ្ញាបត្រមជ្ឈមសិក្សាទុតិយភូមិបាក់ឌុបទាំងអស់ថាក្នុងករណីរកឃើញប្រព្រឹត្តកម្មភាពផ្ទុយនឹងបទបញ្ញត្តិនិងកម្រិតវិន័យនឹងត្រូវឲ្យធ្លាក់ជាស្វ័យប្រវត្តិតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងអប់រំនៅថ្ងៃទី27ខែកញ្ញានេះក្រសួងអំពីនីលដល់បេក្ខជនទាំងអស់ត្រូវគោរពបទបញ្ញត្តិនៃការប្រឡងឲ្យបានល្អប្រសើរជាពិសេសមិនត្រូវលាក់ទុកជាប់នឹងខ្លួននៅឧបករណ៍អេឡិចត្រូនិកគ្រប់ប្រភេទឬសំណៅឯកសារផ្សេងៗចូលក្នុងមណ្ឌលប្រឡងឬបន្ទប់ប្រឡងជាដាច់ខាតក្រសួងថាបេក្ខជននឹងត្រូវបានកំណត់ឲ្យធ្លាក់ជាស្វ័យប្រវត្តិក្នុងករណីរកឃើញថាមានប្រព្រឹត្តកម្មភាពផ្ទុយនឹងបទបញ្ញត្តិនិងកម្រិតវិន័យក្រសួងនឹងបិទផ្សាយបញ្ជីឈ្មោះបេក្ខជនប្រឡងនៅតាមរាជធានីខេត្តចំនួន2ដងគឺលើកទី1នៅថ្ងៃទី2ខែតុលាឆ្នាំ2024ដើម្បីឲ្យបេក្ខជនបានពិនិត្យនិងរកមើលឈ្មោះតាមមណ្ឌលប្រឡងនិងលើកទី2នៅថ្ងៃទី7ខែតុលាឆ្នាំ2024ដើម្បីពិនិត្យមើលនិងបញ្ជាក់ម្ដងទៀតអំពីមណ្ឌលប្រឡងលេខបន្ទប់និងលេខតុក្នុងសេចក្តីប្រកាសព័ត៌មានបានបញ្ជាក់ថាបទផ្សាយលើកទី1នៅថ្ងៃទី2ខែតុលាឆ្នាំ2024ដើម្បីឲ្យបេក្ខជនបានពិនិត្យនិងរកមើលឈ្មោះតាមមណ្ឌលប្រឡងនិងលើកទី2នៅថ្ងៃទី7ខែតុលាឆ្នាំ2024ដើម្បីពិនិត្យមើលនិងបញ្ជាក់ម្ដងទៀតអំពីមណ្ឌលប្រឡងលេខបន្ទប់និងលេខតុសូមរំលឹកថាក្រសួងអប់រំនឹងរៀបចំការប្រឡងសញ្ញាបត្រមជ្ឈមសិក្សាទុតិយភូមិសម័យប្រឡង8ដុល្លារឆ្នាំ2024ដោយមានការបរិច្ឆេទសំខាន់សំខាន់ដូចខាងក្រោមដំណើរការសំណេរប្រព្រឹត្តទៅរយៈពេល2ថ្ងៃគឺថ្ងៃទី8និងទី9ខែតុលាឆ្នាំ2024ដំណើរការកំណែប្រព្រឹត្តទៅចាប់ពីថ្ងៃទី11ខែតុលាឆ្នាំ2024ដល់ថ្ងៃទី17ខែតុលាឆ្នាំ2024ដំណើរការស្រង់បូកបន្ទុកដោយកុំព្យូទ័រនិងផ្ទៀងផ្ទាត់ពិនិត្យប្រព្រឹត្តទៅចាប់ពីថ្ងៃទី18ខែតុលាឆ្នាំ2024ដល់ថ្ងៃទី28ខែតុលាឆ្នាំ2024ពេលរសៀលសម្រាប់ការប្រកាសលទ្ធផលប្រឡងនៅរាជធានីភ្នំពេញនិងខេត្តកណ្ដាលនិងនៅថ្ងៃទី31ខែតុលាឆ្នាំ2024សម្រាប់ខេត្តផ្សេងៗនៅទូទាំងប្រទេសការប្រឡងសញ្ញាបត្រមជ្ឈមសិក្សាទុតិយភូមិសម័យប្រឡង8ដុល្លារឆ្នាំ2024មានបេក្ខជនចុះឈ្មោះប្រឡងសរុបចំនួន 137,040 នាក់ស្រី 74,882 នាក់ក្នុងនោះបេក្ខជនថ្នាក់វិទ្យាសាស្ត្រមានចំនួន 39,358 នាក់ស្រី 23,715 នាក់បេក្ខជនថ្នាក់វិទ្យាសាស្ត្រសង្គមមានចំនួន97,682នាក់ស្រី51,167នាក់បេក្ខជនត្រូវបានរៀបចំចំនួន25នាក់ក្នុងមួយបន្ទប់ទៅតាមមណ្ឌលសំណេរនីមួយៗតាមរាជធានីខេត្តលើកលែងតែបន្ទប់ចុងក្រោយនិងបន្ទប់ដែលមានបេក្ខជនមកពីវិទ្យាល័យអប់រំពិសេស TNM ទូរទស្សន៍អនឡាញនៅកម្ពុជា